អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីសូមប្រយ័ត្នផងបងស្រីម្នាក់ផ្ដាំភ្នើដល់អ្នកដែលដាក់លុយក្នុងកូនជ្រូងសូមប្រយ័ត្នផងខ្លាចក្រែងដូចរូបគាត់ចាថាតើរឿងនេះបែបណាឥឡូវយើងតាមដានរឿងលំអិតទាំងអស់គ្នាប្រភព ប្រិយមិត្តជាច្រើនបានដឹងហើយថាប្រជាជនយើងតែងតែចូលចិត្តសន្សំលុយដាក់ក្នុងកូនជ្រូងដែលការសន្សំបែបនេះផ្លេចផ្លេចខ្លួនបោកម្ដងក៏បានច្រើនដែរប៉ុន្តែការញាត់លុយក្នុងកូនជ្រូងនេះរឿងរ៉ាវដ៏ហួសចិត្តមួយបានកើតឡើងដូចជាបងស្រីរូបនេះជាដើមលុយខំសន្សំញាត់កូនជ្រូងរយៈពេលជាង 1 ឆ្នាំហើយ សតតែក្រដាស់មួយម៉ឺនពីរម៉ឺននិងប្រាំម៉ឺនប៉ុន្តែថ្ងៃដែលបោកមកបែរជាឃើញលុយរបស់ខ្លួនមានសភាពបែបនេះពិតជារន្ធត់ចិត្តខ្លាំងណាស់ក្នុងនោះផងដែរបើយោងតាមគណនី Facebook មួយមានឈ្មោះថាអូនវីអូនភីងបានសរសេររៀបរាប់ទាំងក្តីសោកស្ដាយនិងមិនអស់ចិត្តដែលថា អស់សង្ឃឹមហើយទឹកភ្នែកក៏មិនស្រក់ដែរទូរស័ព្ទ iPhone 12 Pro Max ខ្លាយទៅជា 12.8 ហើយសូមផ្ដាំអ្នកដាក់លុយក្នុងកូនជ្រូកប្រយ័ត្នដូចខ្ញុំក្រោយពីឃើញការបង្ហោះនេះភ្លាមក៏មានអ្នក comment ជាច្រើនបានចូល comment ផ្សេងៗគ្នាថាដាក់លុយដែលមានជាតិសើមអាចទៅជាអញ្ចឹងបង សូមប្រយ័ត្នផងហាលវាឲ្យស្ងួតសិនចាំញាត់ចូលកូនជ្រូងអ្នកខ្លះក៏និយាយថាកូនជ្រូកពេលដែលតែងហើយសូមហាលថ្ងៃវាពី3ម៉ោងសិនទៅចាំយកមកប្រើប្រាស់ការពារប្រសើរជាងព្យាបាលបងចារឿងនេះពិតជាគួរឲ្យសោកស្ដាយមែនទែនពិតជាអាណិតដល់ម្ចាស់កូនជ្រូកនេះណាស់ខំសន្សំលុយជាង 1 ឆ្នាំហើយបែរជាបោកមក លុយមានសភាពចាស់រលួយបែបនេះសោះនេះក៏ជាការក្រើនរំលឹកមួយដល់បងប្អូនទាំងអស់គ្នាដែលនិយមញាត់កូនជ្រូកសូមមានការប្រុងប្រយ័ត្នបើសិនជាលុយសើមកុំញាត់អីហាលវាឲ្យស្ងួតសិនចំណែកឯកូនជ្រូកពេលដែលទិញមកសូមហាលវាបន្ថែម២-៣ម៉ោងទៀតសិនទៅចាំយកមកប្រើប្រាស់ដើម្បីធានាបានថាវាមានសុវត្ថិភាពល្អ ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានមួយទៀតដែលតេតងទៅនឹងសំណាងយងដីស្រីយងប្រុសមែនទង្វើសាមញ្ញសាមញ្ញបង្ហាញថាភរិយាលោកប្រៀបស្វាន់នៅពីក្រោយស្វាមីជានិច្ចកំពូលតារាចម្រៀងលោកប្រៀបស្វាន់ទោះវ័យកាន់តែទៅមុខប៉ុន្តែប្រជាប្រិយភាពនិងសម្លេងដ៏ពីរោះរណ្ដំរបស់លោក នៅតែអាចឆាបយកបេះដូងហ្វែនហ្វែនគ្រប់ស្រទាប់វ័យបានដដែលជាពិសេសរូបលោកនៅតែសង្ហាដដែលថែមទៀតផងក្រៅពីទស្សនិកជនទាំងអស់ចាប់អារម្មណ៍ជាមួយការងារសិល្បៈនិងរូបរាងសង្ហាមូរយៈចុងក្រោយនេះតារាចាស់វស្សារូបនេះបានធ្វើឲ្យហ្វែនហ្វែនតាមដានយ៉ាងគិតគិតអំពីជីវិតក្រៅឆាកគឺជីវិតគ្រួសារដ៏មានសុភមង្គលជាមួយកូនកូននិងភរិយាដោយតែងបង្អួតពីភាពផ្អែមល្ហែមមិនចេះដាញ់ ជាស្ដែងកាលពីពេលថ្មីថ្មីនេះយងតាមវីដេអូTikTok គណនីលោកប្រៀបស្វាត់ផ្ទាល់បានបង្ហោះមួយបង្ហាញថាសកម្មភាពភរិយាលោកប្រៀបស្វាត់គឺតែងតែថែខែនិងមើលថែរូបលោកដល់កន្លែងថតតែម្ដងក្នុងនោះដែរបើមើលតាមវីដេអូឃើញថាភរិយាលោកប្រៀបស្វាត់បានយកចិត្តទុកដាក់ចំពោះរូបលោកខ្លាំងណាស់ដោយបានជួយរៀបចំសក់សម្លៀកបំពាក់ជូនលោកខ្លាចមានការឆ្កោមឆ្កងដែលនេះជាសកម្មភាពគួរឲ្យសរសើរយ៉ាងខ្លាំងក្រោយពីឃើញវីដេអូនោះហើយ ធ្វើឲ្យហ្វែនហ្វែនលួចមានចិត្តច្រណែននិងពេញចិត្តចំពោះគូស្វាមីភរិយាមួយគូនេះយ៉ាងខ្លាំងដោយបញ្ចេញមតិថាទង្វើដែលភរិយាលោកប្រៀបស្វាត់បានធ្វើនេះស័ក្តិសមនឹងពាក្យចាស់លោកពលថាសំណាងយងដីស្រីយងបុរសពិតមែនចានេះគឺជាសកម្មភាពគួរឲ្យសរសើរមួយចំនួនពីសំណាក់ភរិយាលោកប្រៀបស្វាត់អ្នកនាងតែងតែនៅពីក្រោយលោកប្រៀបស្វាត់ជានិច្ចតបតែងសក់រៀបចំសម្លៀកបំពាក់ជូនស្វាមីក្រៃលោមើលទៅមិនសមនឹងភ្នែងគ្រួសាររប
tam tơ mờ ca thón riệp chom sum liệp bâm pẹ riệp chom sọ chun con tiên chia phẹ riệp đọ lọ chia nẹ mặt đái đọ cụ ở sờ lành
Chà hơi tệ tôn nâng bồn mình đi đáy có xuống mình chọc tại trâm này. Xuống chạy subscribe nâng rút cận đăng nắm ấy từ tuổi bàn bồn mình thamay thamay chìa bàn tỏ tiền. Xuống ọ cún, xuống cổ rút lìa.